ិទ្ធិថៃបានស្ដាប់របស់សូសែនពីជើងពេញជើងទូកាត់ទឹកទី1បារតិសូសែនមកគូក្រហមបានខវត្តបាក់បង្គោលគីមកពីប្រទេសថៃបានស្ដាប់របស់សូសែនពីជើងពេញជើងទូកជើងអូបាទ1 2 3បានយកមកលៀនថ្មីទៀតហើយបាទអត់ខិតយើងផង6 7 8 9 10បាទបាទលឿនជាងបាទខុនស៊ីហុងទៀតបាទយ៉ាដែរបងសាទរបារតិសុសែពួយមកបាទអេបាទគូដំណាំម៉ូតូគាត់បញ្ញាប់បាទគិតនីតិបាទសុសែនេះគាត់បញ្ញាប់ចូលមកលៀនប្រកួតឲ្យបបបងត្រឹមទឹកទី1តែម្ដងដូច្នេះជ័យជម្នះបានទៅលើបង្គុលក្រមរដ្ឋីសូសែបាទក្នុងនោះដែរខ្ញុំបាទមានការលើកតម្កើងលុយជាតិយើងបាទមួយលានរៀលបាទអបអរដល់រដ្ឋីសូសែខុនស៊ីហុងមកមួយជើងមួយលានបាទរដ្ឋីសូសែនវិញក៏បាន4ជើងបាទ